សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីភ្ញាក់ផ្អើលលោកសានប៊ុនធឿនបុស្សជាសង្ឃថែមទាំងបង្ហោះសារខ្លីថាលីហើយផ្ទះជួលលីហើយតណ្ហាចាមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃលោកសានប៊ុនធឿនជាតារា Facebook និងជាអ្នកសារព័ត៌មានកំពុងតែល្បីក្នុងបណ្ដាញសង្គម Facebook ជាពិសេសអ្នករិះគន់មិនសំចៃមាត់ចំពោះអ្នកធ្វើសកម្មភាពមិនល្អប៉ះពាល់ដល់មហាជនភាពយុត្តិធម៌ក្នុងសង្គមផ្សេងផ្សេងម្យ៉ាងទៀតលោកក៏មានរហស្សនាមអគ្គនាយក ABC ផងដែរកាលពីប៉ុន្មានម៉ោងមុនយោងតាម Facebook លោកផ្ទាល់ក៏បានផុសរូបជាព្រះសង្ឃទៅវិញហើយថែមទាំងសរសេររៀបរាប់យ៉ាងខ្លីថាលីហើយផ្ទះជួលលីហើយតណ្ហាលីហើយ ABC មន់ស្រែលីហើយក្លឹបបាខារ៉ាអូខេចាយ៉ាងណាក្តីព័ត៌មានខាងលើពុំមានប្រភពច្បាស់លាស់នៅឡើយទេដោយកន្លងមកថ្មីថ្មីចាលោកពុំដែលបង្ហើបឬផ្សព្វផ្សាយថាលោកសម្រេចចិត្តទៅបួសនោះឡើយចាតើប្រិយមិត្តជឿដែរទេថាលោកសានប៊ុនធឿនទៅបួសជាព្រះសង្ឃហើយចាដោយលោកបានសរសេរជាសំណេរថាលីហើយផ្ទះជួលលីហើយតណ្ហាលីបាខារ៉ាអូខេចាលីជាពិសេសគឺលី ABC មន់ស្រែចាតើប្រិយមិត្តយល់យ៉ាងណាដែរចាហើយព័ត៌មាននេះដែរក៏មិនទាន់មានប្រភពច្បាស់លាស់ទេចាគឺមិនទាន់ដឹងការពិតច្បាស់ថាលោកបួសពិតឬក៏មិនពិតនោះទេមានតែឲ្យប្រិយមិត្តរងចាំទស្សនានៅព័ត៌មានក្រោយទៀតចាដើម្បីឲ្យជ្រាបច្បាស់ថាតើលោកសានប៊ុនធឿនបួសពិតឬក៏មិនពិតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាសូមអរគុណសូមគោរពលា